ថ្ងៃនេះជាថ្ងៃរៀបអព្វេពាហ៍របស់យើងទាំងពីរនៅក្នុងសម័យគូវីដដូចនេះបានត្រឹមតែសែនដូនតាទេបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះយើងងាកមកមើលគូស្នេហ៍មួយគូដែលគាត់បានស្រឡាញ់គ្នាខ្លាំងរហូតឈានទៅដល់នីការបាទរៀបចំសែនព្រេងទោះបីជាគាត់មិនបានរៀបអព្វេពាហ៍ធម្មធម្មមានលក្ខណៈជួបជុំក៏ដោយប៉ុន្តែគាត់ហាក់បីដូចជាមានសេចក្តីសុខខ្លាំងដោយករណីនេះ ជាករណីមួយគួរឲ្យកត់សរសើរពីព្រោះថាសម័យកាល Covid-19 ມັນដាច់ខាតការជួបជុំដែលបង្កើតឲ្យមានសភាពាភិប UO នៅក្នុងករណីឆ្លងរីកដាលនៃជំងឺ Covid-19 ឪពុកមដាយទាំងសងខាងក៏សម្រេចបាទូទាត់និងសែនប្រេនឲ្យពុកកត់ទាំងពីរនាក់ខ្លាចជាប្តីប្រពន្ធ នឹងទៅធ្វើបានការដឹងឮអំពីចាស់ទុំបាននឹងញាតិការទាំង7សណ្ដានដែលលោកបានបើបែកកាយរំលាយឋានទៅកាន់ប្រាក់លោកខាងមុខបាត់ទៅហើយនោះនេះគឺជាករណីដែលកើតមានឡើងនៅក្នុងសម័យកាល Covid ដូច្នេះបងប្អូនទាំងអស់គ្នាត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួនសម័យកាល Covid គឺជាសម័យកាលមួយដែលមានមនុស្សត្រូវតែបង្ខំចិត្តធ្វើអ្វីមួយដោយគិតពិចារណាឲ្យបានស្ពួននិងដោយពិចារណាញៀនបាននឹងការគោរពទៅតាមច្បាប់រដ្ឋ នឹងទៅនេះឲ្យបានថាมันមានការជួបជុំបាយច្រានអ្នកឡាយដោយលើកឡើងនៅលើករណីនេះកូនកំលោះនិងកូនក្រមុំមួយគូបានសម្រេចរៀបចំពិធីមង្គលការយ៉ាងសាមមប្រពន្ធនិងបានរៀបរាប់ថានៅក្នុងគណៈនៃ Facebook ដែលមានឈ្មោះថាសួយតារាដែលនៅក្នុងនេះគឺលោកបានរៀបរាប់អំពីអាពាហ៍ពិពាហ៍របស់ខ្លួនដែលលើកឡើងថាអាពាហ៍ពិពាហ៍របស់យើងដោយសម័យកាល Covid ដូច្នេះ បានត្រឹមតែសែនដូនតាទេអូនអើយហើយក៏សូមអធិស្ឋានដល់ពូមិញបាទពូមិញបាទត្រីនឹងមិត្តភ័ក្ដិបងប្អូនជាពិសេសមើលហៅមកចូលរួមបាទសែនថ្ងៃអព្ភិពារបស់យើងខ្ញុំជាចុងក្រោយខ្ញុំទាំងពីរនាក់សូមអរគុណដល់ម៉ាក់ក្មេកប៉ាក្មេកនឹង ម៉ាក់ក្មេងបាទម៉ាក់បង្កើតប៉ាបង្កើតនឹងដោយសារតែយើងទាំងពីរបានស្រឡាញ់គ្នានឹងលោកទាំងពីរក៏បានស្មោះគុំបាទឲ្យខ្ញុំទាំងពីរថ្ងៃនេះនឹងហើយកូនទាំងពីរអ្នកបាទសន្យាថានឹងមើលថែគ្នារហូត បាទដល់ចាស់កောင်းខ្នងរៀងរៀងខ្លួននេះជាការលើកឡើងរបស់បាទកូនកំលោះកូនក្រមុំនៅក្នុងថ្ងៃសែនព្រេននេះទោះបីជាគាត់មិនបានៀបការធម្មដំប៉ុន្តែការសែនព្រេននិងការទទួលស្គាល់អំពីចាស់ទុំទាំងសងខាងបាទគឺជារឿងមួយដ៏សំខាន់ណាស់នៅក្នុងករណីនេះបាទដើម្បីឲ្យចិដុងចិតាញាតិការទាំង7សណ្ដានដែលលោកបានបែកកាយរំលែកឋានទៅការប្រាក់លោកខាងមុខនោះបាទទទួលស្គាល់ផងដែរនោះ បាទដោយក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like